អ្នកនេសាទសមុទ្រកម្ពុជាជួបបញ្ហាអាក្រក់ច្រើនណាស់ពិសេសទូកនេសាទវៀតណាមឈ្លានពានតាមចិត្តបងប្អូនក្រុមនេសាទសមុទ្រដែលរស់នៅក្នុងភូមិដូនតោកសង្កាត់ត្រើយកោះក្រុងកម្ពុជាបានត្អូញត្អែថាការរកស៊ីរបរនេសាទរបស់ប្រជានេសាទយើងក្នុងខេត្តកម្ពុជាបច្ចុប្បន្នជួបបញ្ហាច្រើននៅក្នុងសមុទ្រខេត្តកម្ពុជាពីមុនមកធម្មតាទូកខោមួយគ្រឿងមួយគ្រឿងក្នុងមួយយប់ខោបានមច្ឆាសមុទ្រគ្រប់ប្រភេទដូចជាក្តាមខ្យងមឹកបង្គាត្រីគ្រប់ប្រភេទសរុបមិនក្រោម30ទៅ40គីឡូនោះទេតែបច្ចុប្បន្នរកផលនេសាទមិនសូវបានដូចមុននោះទេជាពិសេសអ្នកនេសាទដែលរស់នៅភូមិដូនតោកសង្កាត់ត្រៃកោះក្រុងកំពតបានឲ្យដឹងថាការប្រកបមុខរបរនេសាទទទួលផលនេសាទរបស់ពួកគាត់មិនដូចពីមុននោះទេដោយមូលហេតុជាច្រើនដូចជាដោយសារតែធាតុអាកាសមានការកើនកម្ដៅផងអាចធ្វើឲ្យទឹកសមុទ្រក្តៅផងជួនកាលប៉ះផ្ទុះភ្លៀងកណ្ដាលសមុទ្រក៏មានជាពិសេសជាងនេះទៅទៀតការឆ្លងដែនចូលមកធ្វើនេសាទខុសច្បាប់របស់អ្នកនេសាទបរទេសអ្នកនេសាទវៀតណាមពួកគេចូលមកធ្វើនេសាទក្នុងសមុទ្រខេត្តកំពតដោយប្រើទូកអូសគូធំធំនិងទូកប្រើឧបករណ៍ឆក់ជាដើមដោយមិនខ្លាចក្រែងដល់អាជ្ញាធរមន្ត្រីជំនាញនិងកម្លាំងសមត្ថកិច្ចដែលមានតួនាទីបង្ក្រាបបទល្មើសលើផ្ទៃសមុទ្ររបស់យើងនោះទេប្រភពអ្នកនេសាទដដែលបានបន្តថាការចូលមកធ្វើនេសាទរបស់អ្នកនេសាទវៀតណាមនៅក្នុងសមុទ្រខេត្តកំពតនេះមិនឆ្ងាយពីចំណុចភ្នំដូងស្ថិតក្នុងសង្កាត់ត្រៃកោះក្រុងកំពតប៉ុន្មាននោះទេគឺឆ្ងាយបំផុតតែជាង2ម៉ាយប៉ុណ្ណោះរីឯសមត្ថកិច្ចជំនាញវិញទោះបីពួកគាត់រាយការណ៍ជំវិញករណីទូកនេសាទវៀតណាមចូលធ្វើនេសាទនៅក្នុងសមុទ្រខេត្តកំពតនៅចំណុចក្បែរភ្នំដូងស្ថិតនៅក្នុងសង្កាត់ត្រៃកោះក្រុងកំពតជាញឹកញាប់នេះក្តីក៏ពួកគាត់ពុំឃើញមានសមត្ថកិច្ចជំនាញចុះបង្ក្រាបឬចុះពិនិត្យម្ដងណាឡើយហើយនៅយប់ថ្ងៃទី26ខែឧសភាឆ្នាំ2024នេះទៀតក៏មានទូកអូសគូនិងទូកប្រើម៉ងឆក់របស់អ្នកនេសាទវៀតណាមចូលមកធ្វើនេសាទនៅសមុទ្រខេត្តកំពតពី5ទៅ6គ្រឿងផងដែរបច្ចុប្បន្ននេះពេលទូកនេសាទវៀតណាមចូលមកនេសាទក្នុងដែនទឹកសមុទ្រខេត្តកំពតដោយប្រើឧបករណ៍នេសាទខុសច្បាប់គ្រប់ប្រភេទដូចជាអូសគូធំធំរាប់គីឡូដីមងប្រើភ្លើងឆក់ជាដើមនោះបានធ្វើឲ្យអ្នកនេសាទខ្មែរយើងដែលធ្វើនេសាទលក្ខណៈគ្រួសារទូកតូចៗនិងប្រើឧបករណ៍ស្របច្បាប់ធ្វើនេសាទមិនសូវបានផលនោះទេចេញទៅនេសាទមួយយប់ស្ទើរតែពំរួចថ្លៃប្រេងនិងថ្លៃឈ្នួលកូនដៃទូកផងបច្ចុប្បន្ននេះចំពោះករណីដែលបងប្អូនអ្នកនេសាទក្នុងខេត្តកំពតបានរាយការណ៍នៅហេតុការណ៍ខាងលើអ្នកងារយើងមិនអាចសុំការបំភ្លឺពីសមត្ថកិច្ចជំនាញពាក់ព័ន្ធនោះទេដោយគ្មានលេខទូរស័ព្ទតាក់ទងសូមបញ្ជាក់ថាកន្លងមកដោយឃើញក្រុមអ្នកនេសាទយើងជួបការលំបាកខ្លាំងអភិបាលខេត្តកំពតបានជួយឧបត្ថម្ភស្បៀងដល់ពួកគាត់អ្នកនេសាទមួយសប្តាហ៍ម្នាក់អង្ករ10គីឡូក្រាមមានទឹកត្រីទឹកស៊ីអ៊ីវរាល់សប្តាហ៍ផងដែរប៉ុន្តែបច្ចុប្បន្នលោកពុំបានជួយឧបត្ថម្ភដូចមុននោះទេក្រុមអ្នកនេសាទក្នុងខេត្តកំពតសំណូមពរសូមអញ្ញាធម៌មន្ត្រីជំនាញនិងសមត្ថកិច្ចបង្ក្រាបបទល្មើសដែនសមុទ្រមេត្តាជួយមានវិធានការបង្ក្រាបក្រុមទូកនេសាទខុសច្បាប់វៀតណាមដែលឆ្លងដែនខុសច្បាប់ចូលមកធ្វើនេសាទហើយប្រើឧបករណ៍ខុសច្បាប់ក្នុងសមុទ្រខេត្តកំពតទៅទៀតបើមិនមានវិធានការទាន់ពេលវេលាមច្ឆាជាតិគ្រប់ប្រភេទនឹងត្រូវរលាយផុតពូជដោយសារទូកអូសគូនិងប្រើឧបករណ៍ឆក់របស់អ្នកនេសាទវៀតណាមជាក់ជាពុំខាន Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ